សួស្តីគុនសិស្សទាំងអស់គ្នាជាពិសេសទាំងអស់គ្នាដែលកំពុងតែមើលកំពុងតាមដានវីដេអូនេះថ្ងៃនេះភាសាខ្មែរថ្នាក់ទី2យើងរៀនដល់មេរៀនទី8អត់សំទោសបន្ទាប់ពីមេរៀនទី8យើងរៀនដល់មេរៀនទី9មេរៀនទី9គឺជាមេរៀនថ្មីតែម្ដងលែងរំលឹកពីថ្នាក់ទី1ហើយអញ្ចឹងនៅក្នុងមេរៀនទី9នេះក៏សិក្សា3ម៉ោងដែរគាត់ណាវាមាន3កម្រិតកម្រិតអានវាហៅថាព្យាង្គគាត់ណាបាទវាជួនកាលវាអាចជាពាក្យដែរហើយកម្រិតទី2គឺបកពាក្យភាសាចិនគឺពាក្យពីម៉ាត់គាត់ណាពីព្យាង្គហើយកម្រិតទី3គឺនាំកូនហាត់អានរបស់ខ្លីខ្លីតោះឥឡូវយើងទៅមើលពីលើមកជួនជាអ្នកផ្ញើជើងនៅក្នុងមេរៀនទី9យើងគឺជួនជាអ្នកផ្ញើជើងគ្រូរំលឹកអំពីការបកពាក្យនឹងសិនឃើញលោកគ្រូកូនអានអត់សូវច្បាស់ជួនជាអ្នកហ្នឹងគាត់នឹងគេបកយ៉ាងម៉េចដែរបើជាងយើបយើបយើញោបយុញបាទបយុញជាងចោអានថាជាណៅអែអ្នកអញ្ចឹងបយុញជាញាបយុញជាអ្នកបយុញជាអ្នកណាបយុញជុញហើយអាពោជាងយើជាងយើហ្នឹងជាទូទៅអាចចេញសូរដូចជាងចោដែរបជុញណាដូចយើងហៅខ្ជើបយើបយួរយើងចេញឮសូរភួរអញ្ចឹងជាងយើហ្នឹងគឺមានលក្ខណៈអញ្ចឹងម្ដងទៀតភ្ជួយគុនអានតាមលោកមកមេរៀនទី9ភ្ជួយនេះភ្ជួយអត់ទៅបើជាងយើបើចឹងជាភ្ជួយអញ្ចឹងហើយនឹងបញ្ញថាឲ្យច្បាស់បញ្ញមិនតែសូរវារលាយតែជាភ្ជួយជាអ្នកផ្ញើជើងបាទឬក៏បញ្ញជាអ្នកផ្ញើជើងភ្ជួយជាអ្នកផ្ញើជើងណាផ្ញើជើងមែនទេទៅកូនគឺផ្សំបាទគេយកជើងមួយទៀតទៅផ្ញើនឹងជួយជាអ្នកមួយទៀតឧទាហរណ៍លោកគ្រូទៅសេះឲ្យណាមិនសេះគឺគូឲ្យមើលនេះគឺជាភ្ជួយជាអ្នកខបាទហើយនេះគឺជាពួកជើភ្ជួយជាអ្នកពួកជើហើយគេយកជើងវានឹងទៅផ្ញើនឹងជួយជាអ្នកខគេហៅថាផ្ញើជើងឬយើងហៅឲ្យស្រួលតាមម្យ៉ាងទៀតផ្សំជើងបាទជួយជាអ្នកទី1ផ្សំនឹងជើងជួយជាអ្នកទី2បាទផ្សំហ្នឹងណាជាអ្នកផ្សំអញ្ចឹងខផ្សំនឹងជើអានហ្មងគុនខជាងជើជើអញ្ចឹងគុនអានឲ្យចាំថាខ្ជើឃើញខជាងជើអានខ្ជើតែម្ដងវាទៅជាជួយជាអ្នកផ្សំសូ1ទៅជាសូ2ខផ្សំសូ2ទៅជាសូ1ខនឹងជើយើង2មិនចឹងខជើដាក់ចូលគ្នាទៅខ្ជើបាទវាសឹងនឹងរលីសូចូលគ្នាខ្ជើបងណាខជាងជើជើគុនអានមើល3ដងមើលជើខ្ជើខជាងជើខ្ជើខជាងជើខ្ជើឥឡូវគុនអានថាខ្ជើបាទគុនដឹងហើយថាវាជើងយើងអានខ្ជើតែម្ដងខ្ជើមែនទេអានេះអានថាខខអីខអីខ្ទើបាទខទើបងណាខ្ទើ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 អញ្ចឹងខ្ទើខជាងពើខ្ទើអានថាខ្ពើណាខជាងពើពើខឆជាងដអានថាដបាទឆជាងដដណាឆជាងកើឆ្កើអានថាឆ្កើអញ្ចឹងទៀតយើងអានអញ្ចឹងហ្មងខ្ជើខ្ទើខ្ពើឆឆអីឆ្ដឆ្ឆ្កើឆជាងកើឆ្កើមកឆជាងកបានឆ្កកណាឆជាងពើពើកាលណាកូនអានអញ្ចឹងនាំឲ្យកូនបកបានលឿនណាកូនចាំថានឹងគឺជាជួយជាអ្នកសំសំឯសាវាយកជើងមួយទៀតទៅផ្ញើនឹងជួយជាអ្នកមួយទៀតបាទហៅតាមខាងលើជួយជាអ្នកផ្ញើជើងអញ្ចឹងកូនអាចអានចូលណាអានចូលបានទេជួយជាអ្នកអានមើលប៉ប៉ខជើងអីកូនជើងអីជ
ិលគូសេនឹងកវ៉ាណាខ្ជិលអាឥឡូវលោកគ្រូលំអានបកបឡើងវិញចុះចាំយើងអានអានផ្សោបញ្ចូលគ្នាណាខជើងជើខ្ជិលខជើងជើខ្ជិលខ្ជិលខជើងតើខ្ទៅខជើងតើខ្ទៅខ្ទៅខជើងពើខ្ពើខជើងបើខ្ពើខ្ពើខជើងដោចដោខជើងដោចដោបាទគុណស្ងួនណាចដោចដោបាទខជើងកើឆ្កើខជើងកើឆ្កើឆ្កើតើអឺខជើងពើឆ្ពើខជើងបើឆ្ពើឆ្ពើតោះយើងហាត់សូដែរវារលីចូលគ្នាវាផ្សំគ្នាគាត់ណាខ្ជិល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 តើខ្ទៅខ្ទៅបាទសូខាងលើនិងសូខាងក្រោមណាអឺឆ្ដោឆ្ដោតោឆ្កើកើឆ្កើកើឆ្ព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 ើតើគាត់អានមើលខ្ជិលបាទពីពីរដងគាត់ណាខ្ជិលបាទអ្នកទាំងអស់គ្នាក៏ត្រូវតែហាត់អានដែរហ្នឹងណាអ្នកតែមើលទាំងអស់គ្នាតោបាទកបោកបោបាទឃើញគូវិញឈូកជាងអល់ពីរដងហ៎បាទខបើទៅយើងអានលឿនខ្ពើវាលាជុកនេះអញ្ចឹងណាតោះដងដងបាទឆ្កោឆ្កោល្អណាស់បោកបោបាទគុនអាចចាំមកណាចាំអាហ្នឹងគេហៅជួយជំនះសំសំដីអីដល់យកខ្ជើងទៅផ្ញើជាមួយជួយញាក់មួយវាទៅឲ្យលីសូបញ្ចូលគ្នាឥឡូវគុនអានឡើងវិញបងប្អូនគេអានឡើងវិញដែរបើដល់ហ្នឹងអានតែម្ដងនេះហើយអានទៅមុខបងប្អូនអានថាតោអត់ទេកូនជើងជើខ្ញុំគុំតែថាមួយជើងហ្នឹងណាជើខ្ជិលតោបោបានស្ដោបានស្ដោបោបាទម្ដងទៀតខ្ជិលជើតោតោបោបោជើស្ដោស្ដោកោកោស្ពើស្ពើយើងខាត់អាមិនច្រើនទើបប្រកបហ្នឹងបានលឿនយើងលេងហៅសាឡើងវិញឯងលេងខជើងជើយើងខ្ជិលតែម្ដងអញ្ចឹងលោកគ្រូនាំអានគាត់ណាស្ដាប់លោកគ្រូលោកគ្រូមិនទៅវងគ្រូអានបាទអាជើងវាផ្សំជោគទីទៅខ្ជាយខ្ជះខ្ជិលខ្ទះខ្ទើមខ្ទីងខ្ទឹមខ្ពស់ខ្ពើមឆ្ដៅឆ្កឹងឆ្ពិនឆ្ពោះតោះលើកទី2លើកទី2លោកគ្រូអានប្រកបកូនអានប្រកបតាមណាបាទដល់ពេលលើកទី3កូនអានប្រកបខ្លួនឯងតោះប្រដាំទាំងអស់គ្នាខ្ជិលអៀខ្ជិលនឹងយកខ្ជិលខ្ជិលអៀខ្ជិលយកខ្ជិលបាទខ្ជិលអៀខ្ជិលនឹងកខ្ជិលអូបតក់មួយខ្ជិលសំទុបខខ្ជិលអៀខ្ជិលនឹងកខ្ជិលបតក់មួយខ្ជិលខ្ជិលអៀខ្ជិលកខ្ជិលតមួយខ្ជិលខ្ជិលបងណាតមួយខ្ជិលបាទហើយយើងសូមបន្តយើងកើមកដល់មិញប្រកបខ្ជិលយើងកើកន្លែងទៀតអត់ជាទៅជាតោះអញ្ចឹងនេះគឺជាជួយជំនះផ្សំខ្ជិលដដែលខ្ជិល x ឡើងខ្ជិលខ្ជិល x ឡើងខ្ជិលបាទខ្ទៅ x ផ្ទះខ្ទៅ x ផ្ទះខ្ទៅនឹងមើខ្ទៅមខ្ទៅមើខ្ទៅមខ្ទៅ x ទីងើខ្ទីងខ្ទៅ x ទីងើខ្ទីងមិនចូលស្គមគាត់ណាចូលត្រង់ខ្លួនកុំងាកជំនះឡើងខ្ទៅឹកទៅមើខ្ទឹមខ្ទៅឹកទៅមើខ្ទឹមខ្ពើអនសខ្ពើបតមួយខ្ពស់បាទខ្ពើអនសខ្ពើបតមួយពោះបាទខ្ពើខ្ពើអើខ្ពើមកខ្ពើមកខ្ពើមកខ្ពើមឆ្ដោអោឆ្ដោអោឆ្ដោបាទឆ្ដោអោឆ្ដោប៉ុណ្ណាជើងដអត់មានជើងតទេអឺឈរជើងដដឆ្កើនឹងងើឆ្កើងឆ្កើងើឆ្កើងជើងអត់ឃើញស្រៈហ្នឹងមកន័យថាមានស្រៈកំ
កបតួឆ្កើបានន័យថាស្រកកបតួអឺក្នុងភាសាថៃគេមានស្រៈអស្រៈអឺអីចឹងណាចឹងវាអាចឆ្កើអឺឆ្កើងើឆ្កើស្កអឆ្កងើឆ្កងឧទាហរណ៍តាមពួកអពួកអឺចឹងស្រកកបតួយើងមានអឺក្នុងហ្នឹងចឹងឆ្កើងើឆ្កើងតាមដងអត់ឃើញរូបវាទេបើនេះវាមានស្រៈអិស័យចឹងស្រកកបតួអត់ប្រើទេណាមានស្រៈអិស័យហើយចឹងអានតាមស្រៈនេះនិស័យអីគាត់អើវាអានតាមស្រៈនេះស្រៈដោយសារមានស្រៈអិស័យនៅពីលើវាហើយណានៅក្បែរវាហើយចឹងឆ្ពើអ៊ីឆ្ពីណៅឆ្ពិនឆ្ពើអ៊ីឆ្ពីណៅឆ្ពិនឆ្ពើអ៊ូឆ្ពោះអ៊ូឆ្ពោះបាទគុនហៅអានខ្លួនឯងគាត់ណាខ្ជើខ្ជើអ៊ីខ្ជាយកខ្ជាយបាទខោអូខ្ជើខ្ជើអ៊ីខ្ជាអង្គខ្ជាកុំខ្ជាខ្ជើបាទខ្ជើខ្ជើអ៊ីខ្ជាយកខ្ជើតើតើអ៊ីខ្ទៀងតើមកខ្ទៅបាទបើមិនច្បាស់ថាឡើងវិញគាត់ណាបើគុនថាអត់តគុនច្រឡំតាទៀតអត់តិចគុនយើងប្រកបរួចហើយពីលើគាត់ណាបាទយើងហាត់រលីសូវាបញ្ចូលគ្នានេះហើយជួយជាអ្នកផ្សំសំឯសាអីដោយសារវាផ្ញើជើងគ្នាណាអញ្ចឹងវាផ្សំអញ្ចឹងខ្ទៅអ៊ីខ្ទីទីងើខ្ទីបាទតើអ៊ឹខ្ទឹមកខ្ទឹមខ្ពើសខ្ពើបតមួយខ្ពស់ខ្ពើខ្ពើអ៊ឹខ្ពើមកខ្ពើស្ដោស្ដោបាទកើណើឆ្កើងបើអ៊ីឆ្ពីណើឆ្ពិនឆ្ពើអ៊ូបួម្ដងទៀតបើអ៊ូឆ្ពោះម្ដងទៀតហ្នឹងថាឲ្យលឺគាត់ណាឆ្ពោះតាគ្រូចង់ឲ្យហាត់ប្រកបម្ដងទៀតផងនេះខ្ជិលខ្ជាយយកខ្ជាយណើអាចជាមួយគ្រូខ្ជិលយកខ្ជាយអង្គខ្ជាយបតមួយខ្ជាយជាតើមកខ្ជិលតើអញជាមួយគ្រូខ្ជិលអ៊ីខ្ជីលោកខ្ជិលតើអេសទៀតអញមានគុណតើមកតើតើអ៊ីខ្ទីងើខ្ទីតើអ៊ឹកទៅមកទៅបើអនសោខបើដកមួយគោះបើអ៊ឹកពើមកពើដោអាស្ដាលឆ្កើងើឆ្កើងឆ្បើអ៊ីឆ្ពីណៅឆ្ពិនឆ្បើអ៊ូឆ្ពោះអាគ្រូជួយគុណអានឡើងវិញណាលើសអ្វីគុណកំណត់ហើយឥឡូវគុណអានខ្លួនឯងដោយមិនបាច់កបតាខ្ជាយខ្ជាយខ្ជាខ្ជើបាទខ្ទៀបាទតើខ្ទោមពេញខ្ទុំពួរពើមដាវឆ្កោមបឹងពួរបាទឆ្ពិនឆ្ពួរហាត់អាចច្រើនទៅគុនអានបានលឿនមើលលោកគង់អានមកខំគុនអានម្ដងទៀតតើលឿនខ្ជាយខ្ជាខ្ជើខ្ជាចាខ្ទះខ្ទោមខ្ទិញខ្ទុំខ្ពួរពើមដាវឆ្កោមឆ្ពិនដាវជើងពើដាក់សអ៊ូទៀតហ៎មានសអោទេហ៎ឆ្ពើអានតាមពួកអើគុនស្រអស់អានតាមពួកអើអ៊ូពួរបាទឆ្ពើអ៊ូឆ្ពួរអានឡើងវិញឆ្ពួរអានណាបបាក់ឲ្យច្រើនទៅនឹងឲ្យយើងងាយទៅឲ្យវាចាំទៅនឹងងាយវិញឆ្ពួរឆ្ពួរបើអ៊ូឆ្ពួរឆ្ពួរឆ្ពួរឆ្ពើអ៊ូឆ្ពួរបាទអរគុណច្រើនទាំងគុនដែលអានហ្នឹងទាំងគុនទាំងអស់គ្នាកំពុងមើលអ្នកទាំងអស់គ្នាកំពុងមើលណានេះទេអូខេឥឡូវយើងអានគាត់ណាទៅដល់
ពាក្យបាទពាក្យហ្នឹងសុទ្ធតែមានសំឡេងពីរម៉ាត់ណាខ្ជីខ្ជាចាក្នុងភាសាគេហៅពីរព្យាង្គបាទឲ្យតាមទៅបែបភាសាពីរព្យាង្គលោកគ្រូរំកិលទីទៀតតាលោកគ្រូអាចស្ដាប់ខ្ញុំណាឲ្យដឹងថាសូហ្នឹងវាទៅជាសូដូចម្ដេចហើយកូននឹងគិតថាវាប្រកបយ៉ាងដូចម្ដេចខ្ជីខ្ជាខ្ជាប់ខ្ជួនខ្ទេចខ្ទីឆ្កំឆ្កើងខ្ពង់ខ្ពស់ខ្ពង់រាបអញ្ចឹងលោកគ្រូអាចស្ដាប់ហើយលើកទី2កូនអានតាមលោកគ្រូណាបាទលោកគ្រូអានបែបអីប្រកបដែរតាមលោកគ្រូណាទាំងអស់គ្នាតោះខ្ជីខ្ជាខ្ជើអ៊ីខ្ជីខ្ជើអ៊ីខ្ជាខ្ជីខ្ជាខ្ជីខ្ជាខ្ជើអ៊ីខ្ជីខ្ជើអ៊ីខ្ជាខ្ជីខ្ជាបាទខ្ជីខ្ជាខ្ជាប់ខ្ជួនខ្ជើអ៊ីខ្ជាបោះខ្ជាបន្តមួយខ្ជាប់ខ្ជើអ៊ូខ្ជួនណាខ្ជួនខ្ជាប់ខ្ជួនខ្ជាប់ខ្ជួនខ្ជើអ៊ីខ្ជាបោះខ្ជាតមួយខ្ជាប់ខ្ជើអ៊ូខ្ជួនណាខ្ជួនខ្ជាប់ខ្ជួនបាទខ្ជាប់ខ្ជួនតេកទីតើអេតើអេខ្ទេចចខ្ទេចតើអ៊ីខ្ទីខ្ទេចខ្ទីតេខ្ទីតើអេខ្ទេចចខ្ទេចតើអ៊ីខ្ទីខ្ទេចខ្ទីបាទខ្ទេចខ្ទីក៏ណាគ្រូថាយថាទៀតឆ្កំឆ្កងឆ្កើអំឆ្កំឆ្កើងើឆ្កើងឆ្កំឆ្កើងឆ្កំឆ្កើងឆ្កើអំឆ្កំឆ្កើងើឆ្កើងឆ្កំឆ្កើងបាទឆ្កំយើងទៅថាឡើងវិញរហូតឲ្យគុនឲ្យស្ដៅច្បាស់ខ្ពងខ្ពស់ខ្ពើងើខ្ពើងបន្តមួយខ្ពងខ្ពើងអន្សើខ្ពើបន្តមួយខ្ពស់ខ្ពងខ្ពស់ខ្ពងខ្ពស់បើងើខ្ពើងតមួយខ្ពងបើសើខ្ពើងតមួយខ្ពស់ខ្ពងខ្ពស់អាខ្ពងខ្ពស់ល្អណាស់គុនខ្ពងរៀបខ្ពើងើខ្ពងបន្តមួយខ្ពងរីរើរៀបរៀបខ្ពងរៀបខ្ពងរៀបតោងកតាមដាក់ខ្ពងហើយរៀមបើយខ្ពងងៀបបាទរើគុំបាក់ជញ្ជិញលេងរើបន្តិចណារើអ៊ីរៀមបោរៀបបាទរៀបអញ្ចឹងកូននឹងហាត់អានឡើងវិញណាដោយមិនបាច់ប្រកបអញ្ចឹងចេះចាំបានតោះយើងហាត់ណាឲ្យចំណាំមកតែប៉ុណ្ណាអានឡើងវិញដោយមិនប្រកបអានថាម៉េចគុនជីខៀបាទបើមិនប្រកបបើអាចចេញត្រូវតែប្រកបក្នុងចិត្តមែនណាប្រកបក្នុងចិត្តមិនចេញសួរគ្រូជាប់ខ្ជួនតិចតិខ្ពងឆ្កោអឡូណាគុនខ្ពងខ្ពងបន្តខ្ពងខ្ពងបន្តមួយខ្ពងខ្ពងខ្ពស់ខ្ពងងៀបបាទអរគុណហើយទាំងអស់គ្នាក៏បានអានអានដែរមិនចឹងហីទាំងអស់គ្នាអ្នកដែរមើលណាបាទឥឡូវយើងបន្តគុនណាបើមិនទាន់បានអាននេះហាត់ឡើងវិញចាំទៅមុខទៀតបើយើងអាពាក្យខ្លីខ្លីពីម៉ាត់ពីព្យាង្គអានមិនទាន់ល្អក៏គុនអានរបស់វែងក៏នឹងឲ្យតាក់គុនណាពិបាកទៅមុខដែរចាឥឡូវយើងមកដល់របស់ខ្លីៗមានរូបភាពនៅខាងក្រោមតុំចឹងលោកគ្រូអាចស្ដាប់សិននោះណាគ្រូគុណសាប់មួយស្ដាប់ច្បាស់គ្រូជឹងអល់ផងនេះហានថាសុភានិយាយមិនដែលឆ្កំឆ្កើងអញ្ចឹងគ្រូអានមករបស់សិនចាស់តើគុណអានតាមគ្រូគុណណាឈប់ឈប់ឈប់សុភានិយាយមិនដែលឆ្កំឆ្កើងសុភានិយាយមិនដែលឆ្កំឆ្កើងបានតោះអានប្រកបជាមួយលោកគ្រូសោអូសោផៅអៀភៀណៅអ៊ីនីយ៉ាយយាយយ៉ាយយាយម៉ៅអ៊ីមីណៅមិនដោអាដែរលោដែរឆ្កើអ៊ំឆ្កួនឆ្កើងើឆ្កើស្គាញ់ណាខាន់សោភៀនិយាយមិនដែរឆ្កំឆ្កើលោកគ្រូផាជាក្អកហើយយ៉ាងក្រំក្រុនដែរទេដង្ហើមខ្លីអាហាអញ្ចឹងស្ដាប់
ពូនួនដាំខ្ទឹមលើទួលពោះបាទណាតោះអានតាមលោកគ្រូពូនួនអានតាមពុនពូនួនដាំខ្ទឹមលើទួលខ្ពស់ពូនឹមនួនណាអូនួនណានួនពូនួនដាំខ្ទឹមលើអត់មានអីគុនលើវាផងខ្ញុំអានបើលើបាទលើទួលពោះតាអានប្រកបជាមួយគ្រូតាថាបើអ៊ូពូអ៊ូនួនណានួនបើអានដាំខចន្ទកតើតើមកណាតើអ៊ឺខ្ទឹមមកខ្ទឹមលើអឺលើអ៊ូទួលើទួបើសោកបើតោមួយខ្ពស់សញ្ញាខាងពូនួនដាំខ្ទឹមលើទួខ្ពស់បាទជាងលោកគ្រូបង្ហាញក្នុងការសរសេរសញ្ញាខាងកូនមិនដកឃ្លាក៏បានដែរបាទលក្ខណៈសម្ព័ន្ធយើងកូនសិស្សឲ្យជាប់ឲ្យជាប់គ្នាមកជាការល្អបាទណាបាទមិនដកឃ្លាទេតោះដាប់លោកណាសូភីខំរៀនយ៉ាងខ្ជាប់ខ្ជួនសូភីឥឡូវស្ដាប់ហើយអានតាមលោកគ្រូនេះលោកគ្រូអានសិនសូភីខំរៀនយ៉ាងខ្ជាប់ខ្ជួនសូភីខំរៀនយ៉ាងខ្ជាប់ខ្ជួនបាទតោះអានជាមួយលោកគ្រូអានប្រកបជាមួយលោកគ្រូសអូសូភើអ៊ីភីខអំខំរើអ៊ីរៀនណារៀនយោយោអានឹងអានដូចពួកអយោណាយោមិនទៅព្រោះអានឹងជាជួយជំនះមួយទៀតពួកអអានតាមពួកអយោអាយ៉ាងអយ៉ាងខ្ជើអ៊ីខ្ជាអំបោះខ្ជាបតមួយជាប់ខ្ជើខ្ជើខ្ជួនណាខ្ជួនសញ្ញាខាងសូភីខំរៀនយ៉ាងជាប់ខ្ជួនបាទសំមិនរបស់ចុងក្រោយស្ដាប់លោកគ្រូលើកទី1ហើយលោកគ្រូចង្អុលតាមពាក្យគុនស្ដាប់ណាតើអានធ្វើម៉េចត្រីឆ្ពិនហែលឆ្លេឆ្លាពេលឃើញត្រីឆ្ដោឥឡូវកូនចាំអានតាមលោកគ្រូណាលោកគ្រូអានត្រីឆ្ពិនហែឆ្លេឆ្លាពេលឃើញត្រីឆ្ដោត្រីឆ្ពិនហែឆ្លេឆ្លាពេលឃើញត្រីឆ្ដោត្រីឆ្ដោតោះហាត់ប្រកបជាមួយលោកគ្រូត្រអីត្រីត្រូវអានចូលគ្នាបញ្ជូនជាសំសំបែបវិធីអីបែបវិធីផ្ញើជើងតោះបើអ៊ីពីបើអ៊ីណាបើជឺអើហើយបើអ៊ីពីណាឆ្វិនហអាហែលោហែឆ្លអេឆ្លីឆ្លអាឆ្លាបើអ៊ីពេលលោពេលកើខើញាឃើញត្រអីត្រីដអោឆ្លាសញ្ញាខាងអានតៃឆ្វិនហែលហែឆ្លេឆ្លាពេលឃើញត្រីឆ្លាអរគុណខ្ញុំគូស្គមតាគូនថាហាត់បានល្អហើយយើងមើលរូបខាងក្រោយបង្ហាញបន្តិចគាត់ណាអញ្ចឹងនៅក្នុងរូបនេះកូនឃើញអ្វីរូបទី1ឃើញអ្វីកូនខ្ទមខ្ទមណាខ្ទមគឺយ៉ាងហើយគាត់ណាផ្ទះដែរតែលក្ខណៈតូចធ្វើមកពីតសអីតសឈើតិចតូចគាត់ណាមានជាងជាអីគាត់ជាងជាស្លឹកបាទស្លឹកស្បូវស្លឹកដើមស្លឹកកោតហ៎យកមកក្រងយកមកប្រក់ហ៎ណាស្លឹកចិនខ្ទមហ៎មិនផ្ទះឈើមួមតំខែខ្ទមនេះក៏ណាតំអាស័យខ្ទមអីយ៉ាងទៅអញ្ចឹងខ្ទមនេះខ្ទមខ្ទមហើយរូបខាងស្ដាំរូបអីកូនរូបត្រីបាទត្រីនឹងកូនអានរួចហើយថាត្រីឆ្ពិនរូបរាងវាអញ្ចឹងសកាវាអញ្ចឹងកូនណាត្រីពីណៅឆ្ពិនអញ្ចឹងទាំងអស់គ្នាកុំភ្លេចមុននឹងកូនកត់មេរៀននឹងឲ្យបានស្អាតរៀបរយតាមបទតាមកាលាកូនណាកុំឲ្យលើសគ្នាកូនត្រូវហាត់អានឡើងវិញកូនណាហាត់ឡើងវិញដងទៀតកណ្ណកូនអានមិនចេញកូនត្រូវតែប្រប្រកបអរគុណអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយចាំអរគុណណា